បាទជម្រាបសួរបងប្អូនទាំងគ្នាបាទថ្ងៃនេះសុខសប្បាយទេវិលមកជួបខ្ញុំបាទទៀតហើយថ្ងៃនេះអូខេសូមស្វាគមន៍មកកាន់ Channel KAT អូខេថ្ងៃនេះដែរក៏ខ្ញុំបាទក៏មានសម្រាប់ដឹងថ្មីមួយអូខេគឺការធ្វើម្ហូបអូខេដែលមុខម្ហូបនេះមានឈ្មោះថាសម្លម្ជូរត្រកួនអូខេសម្លម្ជូរត្រកួនអញ្ចឹងបងប្អូនប្រកាសជាបានស្គាល់ហើយបាទបានដឹងហើយហើយក៏អ្នកខ្លះក៏ចូលចិត្តទទួលទានសម្លម្ជូរត្រកួនណាណាអូខេអញ្ចឹងចង់ដឹងថាតើសម្លម្ជូរត្រកួនហ្នឹងគេស្លយ៉ាងម៉េចហើយវិធីធ្វើយ៉ាងម៉េចហើយគ្រឿងផ្សំយ៉ាងម៉េចអូខេតោះទៅតាមដានជាមួយខ្ញុំបាទបងប្អូនគ្នាអូខេសម្លម្ជូរត្រកួនគ្រឿងផ្សំមានដូចជាត្រីរ៉ស់អូខេប្រភេទត្រីរ៉ស់គឺក៏ត្រីដែលធំធំឬក៏ត្រីកូនត្រីល្អិតល្អិតក៏យើងអាចស្លបានដែរអូខេអញ្ចឹងគ្រឿងផ្សំមានដូចជាត្រីប្រភេទត្រីគ្រប់មុខណាអញ្ចឹងយើងអាចស្លបានទាំងអស់អូខេអញ្ចឹងគ្រឿងផ្សំក៏ត្រីត្រកួនអំពិលទុំខ្ទឹមសម្ទេសខ្មាំងរំដេងជីនាងវងម្អមទឹកត្រីអំបិលស្ករអូខេអញ្ចឹងមានគ្រឿងផ្សំសម្លម្ជូរនេះមានត្រីរ៉ស់ត្រកួនអំបិលទុំខ្ទឹមសម្ទេសខ្មាំងរំដេងជីនាងវងម្អមទឹកត្រីអំបិលស្ករអូខេអញ្ចឹងចង់ដឹងថាតើវិធីធ្វើគេធ្វើយ៉ាងម៉េចអូខេតោះទៅតាមដានរបស់គ្នាអូខេ1ត្រកួនក្តិចកាត់ចេញជា1ចេញ1ចង្អុលដៃលាងទឹកឲ្យស្អាតអូខេអញ្ចឹងត្រកួនហ្នឹងយើងក្តិចឬក៏កាត់វាចេញប្រវែងមកចង្អុលដៃមកហើយយើងលាងទឹកឲ្យស្អាតត្រីរ៉ស់ត្រូវសកស្រកាអូខេមកន័យថាស្រកាវាចេញណាហើយលាងទឹកហើយលាងទឹកឲ្យស្អាតកាត់ជាកង់កង់អូខេអំពិលទុំត្រាំទឹកឲ្យរីកហើយដាក់ចានផ្សេងរំដេងខ្ទឹមសបកសំបកបុកលាយជាមួយម្ទេសលាយចូលគ្នាឲ្យម៉ត់អូខេអញ្ចឹងរំដេងខ្ទឹមសបកសំបកបុកលាយជាមួយម្ទេសលាយឲ្យម៉ត់ណាអូខេជីនាងវងម្អមលាងទឹករួចហាន់ល្អិតៗអូខេ2យកឆ្នាំងដាំទឹកឲ្យពុះបងត្រីចូលស្ងោឲ្យឆ្អិនប្រមាណ 70% រួចបងត្រកួនចូលអូខេអញ្ចឹងនៅពេលណាដែលទឹកពុះអញ្ចឹងយើងដាក់ត្រីចូលហើយរួចយើងបងត្រកួនចូលដាក់ស្ងោប្រហែលជាឲ្យត្រីនឹងរៀងផុយបន្តិចទើបបងគ្រឿងអូខេអញ្ចឹងគ្រឿងដែលបុកនោះមានរំដេងខ្ទឹមសម្ទេសនឹងបុកចូលគ្នាហើយយើងដាក់អូខេអញ្ចឹងយើងដាក់ចូលហើយចាក់ទឹកត្រីអូខេទឹកត្រីអំបិលស្ករម្សៅស៊ុបទឹកអំពិលទុំភ្លក់មើលតាមចូលចិត្តអូខេបើបងអមជីនឹងវងជីកាស្រាច់អូខេអញ្ចឹងបើនៅថ្ងៃនៅពេលដែលយើងដាំទឹកហើយអញ្ចឹងយើងដាក់ត្រីដាក់អីរងាស់ហើយយូរទៅចាំបងតកូនចូលរួចហើយយើងដាក់គ្រឿងផ្សំមានដូចជារំដេងខ្ទឹមសម្ទេសហ្នឹងហើយនឹងទឹកត្រីអំបិលស្ករម្សៅស៊ុបទឹកអំពិលធំហ្នឹងភ្លក់តាមការចូលចិត្តរបស់យើងអូខេហើយបន្ទាប់មកទៀតយើងបងម្អមហើយបងជីនឹងវងជាការស្អាតអូខេអញ្ចឹងគឺបងប្អូនអាចទទួលទានបានហើយអូខេអញ្ចឹងសម្លម្ជូរត្រកួននេះគឺមានតែប៉ុណ្ណឹងទេហើយគឺសូមអរគុណសម្រាប់ការទស្សនាអូខេហើយជាចុងក្រោយសូមឲ្យបងប្អូនជួយចុច Subscribe មួយផងអូខេដើម្បីទទួលបាននៅវីដេអូថ្មីៗនិងចំណេះដឹងថ្មីៗពី Channel របស់ខ្ញុំបានអូខេសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយទៀតអូខេបាទ